ករុបនឹងជម្រាបសួរប្រិយមិត្តដែលចូលចិត្តតាមដានសម្រាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាប្រពន្ធជាស្រីបរិសុទ្ធចេះតែឆ្ងល់ហេតុអ្វីពេលគេងជាមួយគ្នាពេលណាក៏ប្តីតែងប្រើស្រោមអនាម័យជានិច្ចពេលដឹងការពិតនាងស្ទើរគាំងបេះដូងជម្រាបសួរចានាងខ្ញុំឈ្មោះជេលីខ្ញុំជានារីដែលមានសម្រស់ស្អាតសាច់សនិងគួរឲ្យស្រឡាញ់ខ្លាំងណាស់ថ្ងៃមួយខ្ញុំបានទៅកម្មវិធីខួបកំណើតមិត្តភក្តិរបស់ខ្ញុំហើយបានជួបជាមួយបុរសម្នាក់គាត់ឈ្មោះវ៉ាន់ណែតបងណែតគាត់ជាបុរសសង្ហាមិនចាញ់ប្រុសដតីឡើយនៅពេលដែលគាត់ជួបខ្ញុំភ្លាមខ្ញុំមើលដឹងថាគាត់កំពុងចងភ្នែកលួចមើលខ្ញុំជាញយញយក្រោយមកគាត់ក៏បានដើរមកនិយាយជាមួយខ្ញុំធ្វើឲ្យយើងកាន់តែមានភាពស្និទ្ធស្នាលនឹងគ្នាទីបំផុតពួកយើងក៏ចាប់ផ្ដើមស្រឡាញ់គ្នានិងមានការតាក់ទងគ្នាជាប្រចាំយើងក៏បានរួមរៈគ្នាទៀតផងហើយថ្ងៃដែលយើងរួមរៈគ្នាជាលើកដំបូងគាត់ពាក់ស្រោមរហូតដល់លើកទី2លើកទី3ទី4ក៏នៅតែពាក់ស្រោមមិនដល់3ខែផងយើងក៏ចាប់ផ្ដើមរៀបការជាមួយគ្នារាល់ពេលរួមភេទគាត់តែងពាក់ស្រោមជាប្រចាំខ្ញុំក៏មិនថាអ្វីព្រោះសប្បាយដែលបានប្ដីចេះបារម្ភពីសុខភាពរបស់ប្រពន្ធរហូតពេលវេលាឈានដល់7ខែខ្ញុំក៏សួរថាបងពាក់ស្រោមរហូតមិនគិតចង់បានកូនទេអីគាត់ក៏ឆ្លើយថាមិនគិតតន់ចង់បានទេបងចង់ឲ្យយើងទាំងពីរខំសន្សំលុយទុកសិនបានលុយច្រើនទិញផ្ទះទិញឡានចាំយកកូនខ្ញុំក៏អូខេព្រោះគិតថាយោបល់ល្អដែរពេលរួមភេទម្ដងគាត់ពាក់ស្រោមរហូតពេលវេលាឈានដល់2ឆ្នាំកន្លងផុតទៅការងារយើងក៏រីកចម្រើនខ្លាំងពេលនេះយើងមានលុយមកសំគួរអាចទិញផ្ទះសំរុំបាននៅមួយហើយខ្ញុំក៏និយាយថាបងយើងគិតយកកូនមួយទៅមិនដែរគាត់ឆ្លើយថាកុំតន់គិតអីអូនដឹងអត់ការមានកូនពិបាកណាស់ត្រូវចាញ់កូនក្អួតចង្អោពិបាកគេងពេលកូនកើតលៀងលាមួកលៀងទឹកនោមគាត់ពន្យល់រហូតដល់ខ្ញុំលែងហ៊ានចង់បានកូនថ្ងៃមួយមិត្តភក្តិដែលធ្លាប់រៀនជាមួយគ្នាគេមកលេងផ្ទះខ្ញុំហើយនាំកូនម្នាក់មួយម្នាក់មួយខ្ញុំឃើញកូនគេគួរឲ្យស្រឡាញ់ក៏ចង់បានដែរលេងខ្វល់រឿងលំបាកហើយទើបខ្ញុំលំអុកគាត់ទៀតតែគាត់យកលេសបែបនេះបែបនោះរហូតពេលខ្លះខ្ញុំលួចទៅចោះស្រោមអនាម័យគាត់ទៀតតែត្រូវគាត់តាមទាន់ខ្ញុំក៏និយាយថាបងខ្ញុំចង់បានកូនបើបងនៅតែធ្វើបែបនេះទៀតខ្ញុំនឹងសុំបងលែងលះហើយព្រោះខ្ញុំត្រូវការអ្នកមានសមត្ថភាពយកកូនឲ្យខ្ញុំគាត់ធ្វើមុខស្ងួតហើយងក់ក្បាលយល់ព្រមដល់យប់ឡើងពេលដេកជាមួយគ្នាគាត់ពាក់ស្រោមដដែលខ្ញុំឆ្ងល់ថាច្បាស់ជាមានអ្វីកើតឡើងហើយដល់ព្រឹកឡើងខ្ញុំក៏ធ្វើល្បិចជាលេបថ្នាំសម្រាប់ខ្លួនខ្ញុំយកថ្នាំប៉ារ៉ាមកលេបមួយកំប៉ុងតែបៀមនឹងងាត់ទេគ្រាន់តែឃើញខ្ញុំប្រកាច់ភ្លាមគាត់ក៏រត់មកអោបទាំងទឹកភ្នែកនិងយកទូរស័ព្ទទំនាក់ទំនងទៅពេទ្យសង្គ្រោះបន្ទាន់ភ្លាមហើយអោបខ្ញុំនិងនិយាយថាអូនសំឡាញ់អើយអូនក្រោកវិញមកចាំបងប្រាប់ការពិតតាក់ទងនឹងការពាក់ស្រោមអនាម័យខ្ញុំលើបែបនេះក្រោកភ្លែតហើយសួរថារឿងសម្ងាត់អីដល់ដំណាក់កាលនេះហើយគាត់គ្មានអ្វីត្រូវលាក់លៀមក៏ឆ្លើយថាតាមពិតទៅបងកើតអេតតាំងពីបងមិនទាន់រៀបការជាមួយអូនម្លេះខ្ញុំលើហើយទន់ចង្កូមអង្គុយនឹងដីនិយាយអ្វីមិនចេញហើយគាត់ក៏បានបន្តទៀតថាបងហាមចិត្តខ្លួនឯងដែរថាមិនឲ្យស្រឡាញ់អូនតែបងមិនអាចទ្រាំបានទើបបងសម្រេចចិត្តជ្រើសយកផ្លូវនេះដើម្បីបាននៅក្បែរអូនដឹងទេថា2ឆ្នាំកន្លងមកនេះបងមានក្តីសោកខ្លាំងណាស់ហើយគាត់លុតជង្គង់សម្រក់ទឹកភ្នែកយំអង្វរខ្ញុំកុំឲ្យបោះបង់គាត់នៅពេលដឹងថាគាត់កើតអេតខ្ញុំយំផងស្ដាប់គាត់និយាយផង
Hãy đối với nè, các ế chị ở đây khi nhóm tự quên khi nhóm dùng lặng trả thái còn như vậy thá bông xâm lanh bông chăm bán tế ngay để dân riêng cá lục mẹ bà nâng cổ á chá bàn prap bộ dân tham miền sốc sốc chì mùi khí nế miền tục lòng tục chì mùi khí nế ôn cứ chia bê đồn bông bông cứ chia bê đồn ôn ôn khi miền thang ngay chào bông tê bông sốc chất cả đế tay mẹ anh mình chọn ngoài ôn mình chọn ở chỗ lòng đó ôn ôn rộng phớp trong bộ tật chất bông ná từ hơi ôn nâng nơi cái bài bông lụ đồ chống vị nịt tì cái rồi nâng dục bốn tập chia bát thật nơi cầu cả mở thái rồi bỏ về chia pro chạm ôn nâng ở bốn à dục quên mình chạy nhẹ ọt cát ếp lại bốn cũng rối nạp bốn xâm lánh bốn tục chật cho chà à tập bọn nít nâng khi nhầm xông mình chọc tập bản nít chà xông ở côn xông chung rịp lìa.